នោះក្រោយពីសូដានីតានិយាយបែបនេះស្រាប់តែអ្នកនាងចនច័ន្ទលក្ខណាដៀលប្រុសមួយចំនួនកបកបមាត់ថាជាក្លាលក្ខក្រចកបងប្អូនជាទីគ្រប់ប្រອບអានព ਿਆ ប៉ុនជាមួយនឹងអ្នកនាងចនច័ន្ទលក្ខណាដែលមានលក្ខណៈជាការនិយាយឌៀមណាមយើងមិនដឹងថាឲ្យអ្នកណានោះទេឬមួយក៏ថាឲ្យអតីតប្តីរបស់នាងក៏មិនដឹងដែរប៉ុន្តែទោះបីជាយ៉ាងណាការបញ្ជាក់នៅលើบันไดដំណាក់ទំនងសង្គម នាយមនបង្ហាញឈ្មោះនរណាម្នាក់ប៉ុន្តែនាងបានលើកឡើងចំពោះបរោះបាទដែលជាបរោះមួយចំនួនបែរជាខ្លាលាក់ក្រចកទៅវិញមានន័យថាបំបរោះនោះគឺនៅពីមុខល្អត្រឹមត្រូវណាស់ស្រកូតស្រកុំសុភាពរៀបសាណាស់ប៉ុន្តែនៅខាងក្រោយលួចវាយប្រហាដែលយើងតែងនិយាយថាគូតអង្គយកតុយតែងតែបក់គូតអង្គយកន្តុយវាតែងតែបក់នេះ នៅពេលដែលយើងអង្គុយស្ងៀមបាននៅពីមុខគីនីយ៍ធម្មតាតែពីក្រោយវិញតែងតែមានល្បិចកាច់កលមិនចេះចប់មិនចេះហើយដើម្បីវាយប្រហារនៅពេលដែលពួកគូភាកីមិនដឹងខ្លួនករណីនេះប្រិញ្ញមិត្តប្រកាសជាបាទដឹងហើយនៅរឿងអ្វីអ្វីដែលកើតឡើងនោះស្រាប់តែមួយរយៈចុងក្រោយនេះតារាសម្ដែងបានដែល៣ឈ្មោះ បានបង្ហាញជាបន្តបន្តក្នុងការហាក់ឌៀមដាមទៅការណូណាម្នាក់ហើយអ្នកលេងមណ្ដាយទំនាក់ទំនងសង្គម Facebook មួយចំនួនក៏ឃើញហាយក៏គ្រប់ត្រូលនៅសំនេររបស់ពួកគេផងដែរដែលពួកគេបានសរសេរឡើងដោយអ្នកនាងសូដានីតាបានបង្ហោះសារកាលពីថ្ងៃទី19ខឧសភាឆ្នាំ2021នេះថាសម័យឥឡូវឃើញមុខស្អាតស្អាតតែយើងពិតជាមិនដឹងថា មនុស្សណាឬកោខ្មោចបិសាចទេមានតែពិធីមួយទេគឺចូលហ្វូងខ្មោចធ្វើជាខ្មោចចូលហ្វូងមនុស្សធ្វើជាមនុស្សសាមកងមើល3ដងបាច់ចេះកំណាប់មួយឃ្លាដោយឃើញថាសូដានីតានិយាយបែបនេះនៅក្នុងថ្ងៃដ៏ដែរនោះអ្នកនាងចនច័ន្ទលក្ខណាក៏បានចែករំលែកនៅលើកែតំព័រ Facebook បន្តខ្លួនហើយបានបញ្ចេញយោបល់ឌៀមដាម ត្រូវការមនុស្សប្រុសខ្លះថាត្រូវហើយអូនសូមបិទតែអ្នកខ្លះជាប្រុសទេតែកចរិតខ្លាលក្ខក្រចកឧបកែណាអាសំដែងនឹងតរាមានឹងអ្នកដទៃមើលដូចជាសុភាពរៀបសាស្រុកគតស្រុកគុំតែធៀបពត់មានគ្រប់យ៉ាងគ្រប់ល្បិចពលគឺផឹកជក់ក្បត់ជេអាអាភៀដើរពីលាអាវអាសែកេងប្រវាញ់បាញ់បោះលាក់ជាដោយសេរី នៅライននាងសូដាណេតានៅក្នុងថ្ងៃទី20ខែឧសភាឆ្នាំ2021នេះបានបង្ហោះនៅរូបភាពមួយទៀតដោយរៀបរាប់ថាជីវិតមនុស្សបាទខ្លៃណាស់ដើម្បីធ្វើអ្វីទៅកុំអោយបាទយើងសាងនឹងអង្គើអក្រក់ព្រោះថាកម្មពីមិនចាំបាច់មានជាតិក្រោយទេសម័យនេះអកុសលមនុស្សល្អល្អដែលចូលមក ឲ្យស្គាល់និងឲ្យរាប់អានគ្នាជាមិត្តភក្តិនោះនេះជាការលើកឡើងរបស់សូដានីតាបាទស្របពេលដែរបាទនាងកំពុងតែលើកឡើងចំពោះបញ្ហាដែលកើតឡើងក៏ដូចជាធ្លាប់កើតឡើងដែលមនុស្សមួយចំនួនតែងតែធ្វើចំពោះនាងបាទដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងណាម័យទទួបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like